បាទជំរាបសួរថ្ងៃនេះយើងមានរបស់កម្រហើយសម្រាប់គ្រឿងបាទសម្រាប់នេះគឺជារបស់កម្រ Brand Trek បាទជាមួយនឹង logo ពណ៌មាសដែលជាពណ៌នាំលៀបនាំសំណាងបាទហើយរំលេចជាមួយនឹងតួខ្លួនពណ៌រៀងទឹកដោះគោណាបាទបំពាក់មកជាមួយនឹងគ្រឿង Tiagra មុខ2ក្រោយ10លេខបាទសេរីថ្មីតែម្ដងបាទហើយជាប្រភេទប្រាំងឌីសប្រេងថែមទៀតផងបាទនេះគឺដៃផ្ទះហើយយើងក៏បានរុំស្រាប់ដៃជូនជាប្រភេទនាំលៀបសំណាងផងដែរគឺប្រភេទបៃតងឡាយមាសដែលវាអាចលេចពណ៌មាសច្រើនស៊ីជាមួយនឹង logo ពណ៌មាសតែម្ដងបាទអញ្ចឹងសម្រាប់ track គឺយើងធ្វើស្អាតទៅលើកបាទ logo គាត់ទូចស្អាតមែនទែន track បាទហើយនេះជាកង់ gravel ពេញតែម្ដងសបកយើង 32C ហើយនៅសល់ប្រឡោះទៀតបាទចំពោះគឺប្រភេទចំពោះកបោនបាទគ្រឿងមកសំណុំរបស់គាត់តែម្ដងខ្នងគឺខ្នង gravel តែម្ដងបាទហើយជាប្រភេទដូ Domane បាទ model គាត់គឺ Domane 4បាទជាមួយនឹងកែប Bontrager របស់គាត់តែម្ដងបាទសាយគាត់ដាក់52តែជាមួយខ្ញុំវាស់ជាក់ស្ដែងតើសាយប្រហែលព្រោះជួនកាល52ពីបកគោកែបតែកសេះតែប៉ុណ្ណោះបាទអញ្ចឹងខ្ញុំបញ្ជាក់ឡើងវិញនេះជាគ្រឿងរបស់គាត់គឺនៅថ្មីស្អាតចែងចាំងតែម្ដងបាទទាំងអឺ lip derailleur ដែលចុចខ្នងគឺនៅស្អាតកង់នេះនៅស្អាតមេតែម្ដងរំដាប់កង់តែម្ដងបាទហើយខាងក្រោយក៏សល់ប្រហោងធំដែរប៉ុន្តែមានអាដុំខ្មៅនោះខ្ញុំនឹងបញ្ជាក់វីដេអូខាងមុខនេះគឺវាដាក់ពទាមកដូចជាជួយទប់ជើងបាទជាងគេប្រើខ្ចៅហើយគេប្រើជាទៀសមកចាប់វិញគេអត់ប្រើជាលក្ខណៈផ្សារជាប់ទេបាទនោះមានជើងគេចាប់ខ្ចៅតែម្ដងចឹងបងប្អូនមើល Trek Technology គាត់ដែលចាក់ស៊ីក្រោយហ្នឹងគឺពិសេសតែម្ដងកម្រមានអ្នកធ្វើខ្លះហ្នឹងមានស្រើនៅខាងក្រោយមានកស៊ូមានអីចឹងទៅបាទជាប្រភេទអីផ្សេងផ្សេង ISO technology របស់គាត់បាទនេះប្រភេទអាលុយមីញ៉ូមគាត់ហើយបាទជង្គង់ក៏ប្រើជង្គង់គៀបផងដែរបាទចឹងកង់ gravel មួយនេះកម្រមានណាយើងជួបកាមុនពណ៌ខ្មៅ logo ពណ៌មាសប៉ុន្តែឥឡូវយើងជួបពណ៌ទៅដល់គោ logo ពណ៌មាសម្ដងបាទរៀងគាត់ស្អាតសង្ហាស័កសមបាទជិះបានគ្រប់ស្ថានភាពផ្លូវទាំងអស់បាទយើងចង់យកទៅលេងជាកង់គក់ក៏បានកង់ gravel ក៏បានអាស្រ័យតែយើងដាក់សម្បកបាទអរគុណជំរាបលាអរគុណច្រើន។